ក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយឃុំកណ្ដាលជ្រុំស្រុកពញាក្រៃខេត្តត្បូងឃ្មុំនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2023បានចុះសួរសុខទុក្ខនិងនាំយកអំណោយផ្ដល់ជូនគ្រួសារក្រីក្រចំនួន100គ្រួសារដែលរស់នៅក្នុងមូលដ្ឋាន អាយដាមតូចានីប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយឃុំកណ្ដាលជ្រុំខេត្តត្បូងឃ្មុំរួមទាំងក្រុមការងារជាច្រើនរូបបាននាំយកអំណោយនិងថវិកាមួយចំនួនផ្ដល់ជូនដល់គ្រួសារក្រីក្រចំនួន100គ្រួសារដែលកំពុងរស់នៅក្នុងមូលដ្ឋានខាងលើនៅក្នុងឱកាសផ្ដល់អំណោយជូនគ្រួសារក្រីក្រអាយដាមបានលើកឡើងទៅដល់ប្រជាពលរដ្ឋថាសុខទុក្ខរបស់ប្រជាពលរដ្ឋគ្រប់រូបជាសុខទុក្ខរបស់គណៈបកប្រជាជនកម្ពុជា អាយដាមបន្តថារដ្ឋាភិបាលក្រោមការដឹកនាំដោយឆ្លៀវវៃរបស់គណៈបកប្រជាជនកម្ពុជាគឺមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់រស់នៅដោយមិនទទួលបានការយកចិត្តទុកដាក់នោះទេជាពិសេសក្នុងពេលបច្ចុប្បន្នដែលរដ្ឋាភិបាលបានដាក់ឲ្យអនុវត្តនូវកម្មវិធីជំនួយសង្គមជាច្រើនដើម្បីជួយដល់គ្រួសារក្រីក្រនិងងាយរងគ្រោះទូទាំងប្រទេសអាយដាមបញ្ជាក់ថាកម្មវិធីសាច់ប្រាក់ជួយដល់គ្រួសារក្រីក្រអំឡុងពេលប្រយុទ្ធនិងជំងឺក
ខែនិងបានជួយសម្រួលជីវភាពគ្រួសារក្រីក្រទូទាំងប្រទេសក្នុងនាមជាក្រុមការងារមួយរូបនៃគណៈបកប្រជាជនកម្ពុជាអាយដាមបានបញ្ជាក់ទៅប្រជាពលរដ្ឋទាំងអស់ត្រូវពិនិត្យរៀបចំឯកសារសម្រាប់ចូលរួមការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនាពេលខាងមុខនេះអាយដាមបានលើកឡើងថាសัญลักษณ์ឆ្នោតមួយសัญลักษณ์គឺមានតម្លៃណាស់ការបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាជាការបោះឆ្នោតដើម្បីខ្លួនឯងជាការបោះឆ្នោតដើម្បីប្រទេសជាតិសម្រាប់ប្រជាពលរដ្ឋដែលមកទទួលអំណោយក៏បានសម្ដែងក្តីរីករាយនិងដឹងគុណដល់គណៈបកប្រជាជនកម្ពុជាផងដែរពួកគាត់លើកឡើងថាគណៈបកប្រជាជនកម្ពុជាតែងភ្ជាប់ជាមួយទង្វើតែងជួយគ្រប់ពលរដ្ឋពិសេសពលរដ្ឋក្រីក្រដូចពួកគាត់ចាគណៈបកប្រជាជនតាំងពីដើមមកជួយប្រជាជនគាត់មើលឃើញជនក្រីក្រគាត់ជួយចោះជួយតាមមូលដ្ឋានចាហើយគាត់ធ្វើអំណោយណាជាពិសេសគឺបានក្រមួយក្រពីរហ្នឹងក្រមួយក្រពីរគណៈបកប្រជាជនយកចិត្តទុកដាក់ខ្លាំងចាមានស្អីក្រៅពីគណៈបកប្រជាជនទេចោះជួយប្រជាជនដល់មូលដ្ឋានមានតាំងពីដំណងទឹកមានតាំងពីអំណោយនឹងជាអង្គជាទឹកត្រីទឹកស្អាវហើយម្យ៉ាងទៀតគណៈបកប្រជាជនចោះដល់មូលដ្ឋានហ្នឹងគាត់ថតផ្ទះដឹងថាក្រពិតអញ្ចឹងគាត់ជួយសពខ្ញុំពេញចិត្តគណៈបកប្រជាជនខ្ញុំគាំទ្រពីរហូតទៅគាត់ឲ្យអង្គឲ្យលុយគាត់ផ្ដល់ឲ្យរហូតគាត់ជួយចិញ្ចឹមជួយចិញ្ចឹមសពគ្រប់ឲ្យរហូតខ្ញុំស្រឡាញ់គាត់បោះឆ្នោតឲ្យរហូតបន្ទាប់ពីបញ្ចប់ការផ្ដល់អំណោយជូនទៅដល់គ្រួសារក្រីក្រក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយឃុំកណ្ដាលជ្រុំស្រុកពញាក្រែកក៏បានបន្តទៅចូលរួមសម្ពោធសាលាមត្តេយ្យសហគមន៍ភូមិព្រះអណ្ដូងផងដែរជាក់ស្ដែងសាលាមត្តេយ្យសហគមន៍នេះគឺមានកុមារតូចៗជិត50នាក់កំពុងសិក្សា